វាថាវានឹងដាច់ខាតមិនអោនក្បាលឲ្យបរទេសណាមកធ្វើចង្វាយនាយវាទេក្នុងពេលដែលវាកំពុងតែស៊ីលុយប្រាក់ខែស៊ីញើសស៊ីក្អែលរបស់អាមេរិកក្នុងពេលដែលវាកំពុងតែទៅធ្វើការជាខ្ញុំកញ្ជះរបស់អាមេរិកដោយផ្ទាល់តែវាសម្ដីរបស់វាវាបានស្រែកថាវាអត់មានលុកខួរក្បាលឯបរទេសណាទេអឺហើយអត់លុកខួរក្បាលឯឯលុកទាំងលក់ទាំងខ្លួនទាំងប្រាណឯទៅទាំងអស់មិនចាំបងប្អូនអូខេដែរអត់វាកំពុងតែរស់នៅលើទឹកដីសហរដ្ឋអាមេរិកវាកំពុងតែធ្វើការបម្រើឲ្យប្រទេសអាមេរិកហើយវាថាវានឹងអត់លក់ខួរក្បាលឯបរទេសទេយ៉ាផេះញ៉ាននេះចាប់តមកអើយអាកូនអាកូនតោះមើលបន្តអូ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 អ
អត់ទេវាថាវាមានតែលទ្ធិប្រជាធិបតេយ្យទេមកផ្ដួលហ៎វាថាអញ្ចឹងអេបើតែអញ្ចឹងវត្តអញ្ចឹងទៅវាវិញទៅអញ្ចឹងអញ្ចឹងបាទបាយលេងវាមកខ្នាយទៅវិញទៅបាទបាទឥឡូវនឹងសំឡេងបងឯងហ្នឹងបងឯងប្រាំផ្ញើទៅវាបាទបាទបាទបងសំឡេងបងឯងហ្នឹងបងឯងចង់ប្រាំផ្ញើអីប្រាំផ្ញើទៅវាហ្មងទៅអត់ទេក៏បាត់ចាំគេស្ដាប់ទៅលេងខ្ញុំបានបងអញ្ចឹងហ៎អូគេស្ដាប់ទៅលេងខ្ញុំបានទៀតបាទអូខេបានចឹងអរគុណណាបាទបាយក៏មិនតាបងសួរថាអាសច្ចៈឯហ្នឹងឯងសួរថាអាឡុងហ្នឹងថាខាងហ្នឹងមានរកក្រោះប្រហែលគ្រឿងមកមកអញ្ចឹងហ៎បាទអូឯងតាវាមកមកបាទបាទបាទតាវាថាមកមកអូខេបាទអរគុណច្រើនបាទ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 អោអាយលឺអត់ឡឡងឥឡូវនេះកងតបខាងខេត្តព្រះវិហារសួរទៅឯងផ្ដាំផ្ញើតាមអង្គពុកប្រាយថាឯងមានរត់ក្រោះប្រមាណគ្រឿងហើយចង់ហក់មកអញអត់ដឹងទេហើយប្រាប់មេអីផងគាត់និយាយរឿងយួនអីថាយួននឹងមកគ្រប់ត្រួតសំរងស៊ីហើយមកបោះឆ្នោតឲ្យសំរងស៊ីអីហ្នឹងអាហ្នឹងគឺជាការមូបង្កាច់ការអីមើលលោកសច្ចៈជួយបច្ចៈឲ្យបងប្អូនយើងបានស្ដាប់បន្ថែមទៀតឥឡូវតនខាន់សវណ្ណហ្នឹងគាត់ចូលមកគាត់អត់ទៅណាទេបាទហ្នឹងហើយអានេះខ្ញុំនិយាយអាយ៉ាប់នេះវាជាការបញ្ជាមួយដើម្បីជាឱកាសដើម្បីឲ្យខាន់សវណ្ណហ្នឹងដឹងខ្លួនបាទបញ្ជាពលរដ្ឋឯអ្នកដែលស្រឡាញ់យុទ្ធភ័ព្ទអ្នកស្រឡាញ់សច្ចៈធម៌ស្រឡាញ់ភាពធម៌ទៅគេមិនប្រភ្លឺគេមិនដងព្រោះការគិតរបស់បញ្ជាខណ្ឌសវណ្ណគេបាទយើងទៅច្បាស់ណាស់មនោគមវិជ្ជារបស់យួនយុទ្ធសាស្ត្ររបស់យួនតែដាក់មុខដាក់ឲ្យពលឲ្យពង្រឹងដល់សង្គមខ្មែរកូនខ្មែរពួកមន្ត្រីឬស្ថាប័នក្នុងបែបជាបច្ចេកប្រភេទមនុស្សដូចជាអាប្រភ្លឺបញ្ជាខណ្ឌសវណ្ណនេះឯងណាគឺខណ្ឌសវណ្ណនេះឯងហើយយើងទៅហើយជួនបានចូលតាំងពីឆ្នាំណាដោយបងប្អូនបានដឹងហើយដូច្នេះបរិបទចុងក្រោយនេះយើងបានឃើញណាមកជាខណ្ឌសវណ្ណក៏ដូចមន្ត្រីក៏ដូចទៅពួកសកម្មជនបង្កើតតែគ្រប់គ្រងគណៈបកទទួលជាតិតែងតែលើកឡើងមកថាជួននេះចូលមកតាមរយៈលោកសំរាក់ទីលោកជួននេះចូលមកដើម្បីបង្កប់ទោសលោកសំរាក់ទីដោយយកអំណាចអំណាចដែលលោកសំរាក់ទីបាពាក់ព័ន្ធជាមួយទៅលោកកុកតឬក៏ចោតទៅលើកុកគ្រួសាររបស់លោកសំរាក់ទីមានជាប់ពាក់ព័ន្ធជាមួយនឹងតែប្រឡាយជួនខ្ញុំផ្អែកទៅលើយុទ្ធសាស្ត្ររបស់ជួនតែជាយុទ្ធសាស្ត្រជាក់ស្ដែងហើយដូចជាយុទ្ធសាស្ត្របញ្ជ្រាបដាក់បដូររូបពណ៌កាយសម្បល់ភាសាឲ្យទៅជាជនជាតិខ្មែរណាបើចង់ខ្លាំងខ្មែរបើចង់លួចខ្មែរបើចង់កំទេចខ្មែរគុំធ្វើជាជួនឲ្យខ្លួនខ្លាយជាជួនទៅជាខ្មែរអត់គាត់យួនអត់តែយួនតែជាខ្មែរដូច្នេះយួននេះតាប់ចាំតាតែអាខណ្ឌបាននឹងបានបកស្រាយមកណាគឺបាទយួនបានប្រើយុទ្ធសាស្ត្រចុងក្រោយនេះណាយើងឃើញថាគណៈបកសង្គ្រោះជាតិជារឿយៗតែតែធ្វើការតវ៉ាបញ្ឆោតជាមួយនឹងការរៀបចំការបោះឆ្នោតតាមរយៈគណៈបកកណ្ដាលអំណាចគណៈបកប្រជាជនដែលមានគោលជោគមកពីមុនមកនោះគណៈបកឆាន់តែតែប្រឆាំងតាមមកឲ្យជនអន្តោប្រវេសន៍ខុសច្បាប់ចូលរួមបោះឆ្នោតជាពិសេសជនអន្តោប្រវេសន៍ជួនមកចេះបាទបាទជនអន្តោប្រវេសន៍ជួនចុះហេតុអីបានជារដ្ឋាភិបាលនេះមិនធ្វើតាមសំណើរបស់គណៈបកប្រឆាំងមកចេះបាទបាទតាមសំណើរបស់គណៈបកប្រឆាំងព្រោះតែឃើញថាការពីដើមឡើយគោចូលបោះជាគោចូលបោះរបស់គេណាគោចូលបោះរបស់គេគេចង់រៀបចំយ៉ាងម៉េចគេចង់ដាក់យ៉ាងម៉េចគេឲ្យយ៉ាងម៉េចដើម្បីឲ្យអាជីវកម្មជួន
Chúng nói trăng đi. Bê đúc trong cả ban cả mắn họ trôi tới. Chúng phải hạp tha. Dùn cả lòng một vì châu tăng phí chất sập bổng buồn. Bạch sập. Bạch mùi. Bạch phí bạch bay đó. Cứ vì châu tăng phí chùm nón nông bào. Châu thầm mây, châu mà vẹt khởi đi nè. Cái này rồi đó. Này. Nhóm ban phải hạp viết tha. À ô na. Dùn đàl miên sất bọc nào, miên sẵn chiết khám ai phổng phía tăng bị chân muốn bàn sập màu nâng cứ kraom sàn à đây rồi bọc bàn sở văn. Mên đi mùi còm mên, lật bọn bốn chùi thuơ chỉ xả sạch. Khmênh kết kraoi kray mình đăng kray mình dùl. Bên nục bàn sở văn chia, à kết bàn chia ca còn tòa phóng. Chia lực bật thiên này thật đây sao khám ai chẳng hả chẳng đúng á. Chia này dụ rật bằng trầy phong. Chia ạ kẹt con tòa phong. Rì ai sẵn bạch hôn sàn. Lục trâm tài chia. Rất môn trầy kỳ xuống ca bò rà tê tê ạ khôn. Sức ẩm nay. Bên đây thằng ốc cư nực khăn ông đây bàn sở văn chùm đoàn nục. Chóng dây chấm, chóng khơi chấm, chóng than chấm. Mên rồi vui còn mẹ. Việc cả ra toàn việc ăn đăng. Hay việc ăn phóng sát đập dương cha. Thế nè. Ừ. Đó tới năm bì bọn đập phẩm bờ lì. Bộ à dùn rộp tờ câu cả lòng màu nì. Vì ạc bọc chân áo ai kể nạp bạc phải chia chôn tê. Nị cứ chỉ cà bớt. Cứ vì bọc chân áo ai xong ràng xì. Vì bọc chân áo ai xì ân ở phi nè ná còn đằng đây. Đói xa tại vì bay thân liê ở rương nâng à. Từ ban chia ra tha bị ba thì không phụng bình nâng à. Kì có thư ca xâm rạch mùi đỏ ca đấy chá nhá. Ồ, anh dây thuần chẳng. Nè. Một trái năng chua ra tha phía ba ớt hiên dây được anh thế. Anh dây cả bật chẳng. Hãy vô lê lòng. Vô lê xa chẳng. Pù ni cao toàn. Pù ni đăng rương chất ba. Pù ni chỉ nét tam tan giang. Giang dốc chất tục đạp phía rương bánh hà vô ni. Trong bánh chóc. Anh ban này dễ tham anh. Anh tha dùn tặng ổn năng việc khăn cho môi năng ra tha phía ba thì không rộng bình. Nói xa, dường đó sẵn chiếc đi chanh. Sẵn chiếc đi năng cứ ban tăng phía chùm non bàn sở văn nấu. Ban là mong ban để xoay vào bọt chùm non nông bóng bôn đang xếp. À, cạt, cạt không ai cái thơ ở đó. Ai phụ viên á, bàn căn à cát nó tăng vì bạch cốt, tăng vì chất sắp bẩm bốn mà rõ hốt. Phụ viên miên sức đồ nơi cái giọt khám ai dàng, chia bà chia bà rọt khám ai. Miên ấy, đó chân em thì bọn đọc bẩm bơ lì. Kế đọa cát viên tăng ơ, mình tâm tại đọa cát thế, đánh nhà anh chanh. Vì lớp tay tập thiệt, ạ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  nơi nóng tập. Phụ à phụ dôn nâng vì rô xô lực nóng tập. Nhưng đánh nhà anh cầm ơi. Nó khôi bài để than tức để lê sáp. Đây nhảy làm cục anh dây chẳng. Hơi mà chọc. Hồi anh cắt đau cả hai. Chỉ mua dùn năng này. Hai dương của bán phải chạy hai phá lại. Thả bộ dùn thật ơn nó cứ chỉ dùn sẽ rây. Dùn tại mốc rô nâu nâu sọc khám ai. Sơ tay tiếng ơ. Cứ chia bỏ bộ dùn à thiêu kì. Kể lô anh cắt bình toán. Vì ạch năng thả xây tới. Thả hai thả dùn Hà Nội. Sẽ tư để hai ta vô là thiều kỳ. Chẳng anh phải vô lại ở chứ bác lại nâng à sạch chắc. Hai nâng à lông. Vô lót là bằng nâng à ổn. À. Krauy bêl đại xóm ràng xí chắp đám chốt sạch thịt sạch nha chứ mùi nâng vô cốc xó. Bộ à
យួនដែលមានសញ្ជាតិខ្មែរដែលបានកាន់កាប់ខ្មែរទាំងអស់នោះវាបដូរចិត្តឈប់បោះឆ្នោតឲ្យ CPP វាបែរជានាំគ្នាបោះឆ្នោតឲ្យ CNRP បោះឆ្នោតឲ្យសំរងស៊ីប៉ណ្ណឹងអញនិយាយអញ្ចឹងពោះរឿងនឹងវាជារឿងប៉ិតអើអញនិយាយអីឲ្យខុសពីការប៉ិតហើយមកសួរមកមកពីវាអត់នៅស្រុកខ្មែរវាអត់ដឹងវាអត់ដឹងថាពេលបោះឆ្នោតឃុំសង្កាត់នេះទើបវាមានព្រឹត្តិការណ៍មួយដ៏អស្ចារ្យសង្កាត់ណាតំបន់ណានិគមជនណាដែលសម្បូរទៅដោយពួកជនជាតិយួនបោះឆ្នោតទាំងអស់នោះជាប់សង្គ្រោះជាតិទាំងអស់រឿងនេះគឺជារឿងប៉ិតណាអាក្អូនហើយនៅអាមេរិកហើយអត់ដឹងទេយល់នៅអញនិយាយតែការប៉ិតហើយហើយថាអញហ្នឹងអុយ90អាប៉ុងគីឡូស្ដាប់វាតគាត់និយាយខុសការពិត
និងប្រជាការពិតវាទៅអញហុកការពិតស្គយនេះមិនចាំបាច់ខ្ញុំនិយាយក្នុងប្រព័ន្ធសង្គម Facebook ដើម្បីជំរាបបងប្អូនជាសាធារណជនដែលមាន Facebook នឹងទេមែនទេណាណាអឺអ្នកណាក៏គេដឹងអ្នកណាក៏គេដឹងថាអ្នកដែលដឹកនាំប្រទេសកម្ពុជាគឺជាអ្នកអនុវត្តច្បាប់ជាអ្នកប្រតិបត្តិច្បាប់រាល់ច្បាប់ទាំងឡាយនៅរាល់ជនជាតិទាំងឡាយវាកើតចេញអំពីអ្នកអនុវត្តច្បាប់ព្រោះសំរងស៊ីមិនមែនជារដ្ឋាភិបាលទេបើសំរងស៊ីមិនមែនជារដ្ឋាភិបាលចុះណាអ្នកមានសិទ្ធឲ្យជនជាតិបរទេសចូលមកក្នុងទឹកដីកម្ពុជាយើងនិយាយពីចំណុចមួយហ្នឹងបងអូនចាំតែចំណុចមួយហ្នឹងតើអ្នកណាគឺជាអ្នកបើកឱកាសឲ្យជនបរទេសចូលមកក្នុងទឹកដីប្រទេសកម្ពុជាអូខេមានតែអ្នកកាន់អំណាចចុះលោកសំរងស៊ីមិនមែនកាន់អំណាចណាណាលោកសំរងស៊ីមិនមែនកាន់អំណាចណាហើយចុះយួននឹងជាស្អីបានជាចេះតែបញ្ជូនមកបើហ៊ុនសែនមិនមែនជាខ្ញុំក៏ចេះយួនរឿងអីដែរយួនបញ្ជូនមកដោយសារខ្លាចលោកសំរងស៊ីព្រោះលោកហ៊ុនសែនគាត់ដេញលោកសំរងស៊ីចេញតណាត់តណែងហ៊ុនបើសិនណាជាហ៊ុនសែនមិនមែនជាអាយ៉ងយួនដោយលោកខាន់សវណ្ណថាទេធ្វើម៉េចទៅជួនជាតិបរទេសទាំងអស់នឹងបានចូលមកឥឡូវយើងសួរសំណួរមួយទៀតអើរឿងយួនមកក្នុងស្រុកខ្មែរនេះបើយើងនិយាយពីសារបានយើងដឹងហើយបងប្អូនបានឆ្លើយហើយប៉ុន្តែយួនដែលវាអស់ទៅគឺនៅសម័យលន់ណុលនៅសម័យលន់ណុលយួនលន់ណុលបានដេញយួនច្រើនណាចេញទៅវិញនឹងមានន័យថាយួននឹងបានស្បោយពីប្រទេសកម្ពុជាដោយសារតែរបបលន់ណុលហ្នឹងសម្រាប់យួននឹងច្រើនពេកនឹងហើយទើបខ្មែរយើងទើបបញ្ហានយោបាយក្រោយមកយួននឹងចាប់ពលពតឲ្យពលពតនឹងមកផ្ដួលរំលំលន់ណុលឃើញទេដល់ផ្ដួលរំលំលន់ណុលអីរួចហើយអីចឹងទៅអាយ៉ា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 កាលពី81ប៉ែនសវណ្ណជាអ្នកដឹកនាំយួនចូលមកខាន់សវណ្ណហើយខាន់សវណ្ណអាល្អល្អឲ្យលោកហ៊ុនសែនទាំងអស់ណាអាខកអខកឲ្យគណៈបកប្រឆាំងទាំងអស់អ្នកណាគេមិនដឹងពីល្បិចចោលម៉ាស៊ីនអស់ហ្នឹងនោះប្រជាជនគេដឹងល្បិចចោលម៉ាស៊ីនអស់ហ្នឹងហើយខាន់សវណ្ណឯងនេះបើសិនណាជាលោកហ៊ុនសែនអត់នៅកម្ពុជាទេខ្ញុំមិនដឹងថាលោកខាន់សវណ្ណឯងនិយាយភាសាហ្នឹងមិនដឹងថាតើវាយ៉ាងម៉េចទេវាមានព្រឹត្តិការណ៍បងប្អូនមើលដែលយើងប្រាប់ការពិតឲ្យពួកគាត់ដឹងហើយគាត់ជឿយើងទៀតទេគាត់ថាយើងលៀបពោអីប៉ែនសវណ្ណវាអត់ដឹងថាតើអំណាចប៉ែនសវណ្ណកាលពីអំឡុងឆ្នាំ79មួយឆ្នាំពេញ80 81រហូតមកដល់ចំនួនចាន់ស៊ីទៀតបងប្អូនគិតមើលប្រហែលឆ្នាំវាអត់ជឿយើងថាពេលនោះរជ្ជកាលប៉ែនសវណ្ណនិងចាន់ស៊ីនោះហើយដែលជាអ្នកបង្ហូរជនជាតិយួនមកយ៉ាងកំហុកគ្មានអាណាគាត់ខាំងអាណាបានទេអាណាអូនណាមិនក៏អញនិយាយរឿងពិតហើយអត់ជឿអញអញ្ចឹងឥឡូវហើយសួរប្រិយមិត្តហើយមើលខមមិនរបស់ប្រិយមិត្តឥឡូវបងប្អូនជួយឆ្លើយពីពួកខ្ញុំជឿថាវាកំពុងតែលួចមើលអង្គប្រុសប្រាជ្ញយើងដែរអញ្ចឹងហើយមើលខមមិនមើលដើម្បីជាសាក់សិថាតើយួនដែលបុកចូលមកយ៉ាងគំហុកក្នុងរជ្ជកាលប៉ែនសវណ្ណចាន់ស៊ីមែនឬមួយក៏មិនមែនបើមែនបងប្អូនក៏មិនថាមែនអានឹងបងប្អូនណាស់តែចាស់ទុំហ្នឹងណាបងប្អូនក្មេងៗដែលអត់ដឹងឮតាមគេមិនបាច់ថាមែនទេអ្នកដែលកើតតន់បញ្ហាហ្នឹងអ្នកដែលដឹងរឿងពិតរឿងហ្នឹងយើងនិយាយតែរឿងពិតឯតាមែនឬមួយក៏មិនមែនវាអត់ជឿយើងវាថាយើងលៀបពណ៌អីអានេះណែប៉ែនសវណ្ណពីព្រោះប៉ែនសវណ្ណហ្នឹងគឺជាសង្គ្រោះជាតិហើយអញថាម៉េចឥឡូវអញថាម៉េចអញថាឯងទៅគោះខ្មោចប៉ែនសវណ្ណសួរមើលហើយឯងទៅសួរប្រពន្ធប៉ែនសវណ្ណមើលអត់តន់ងាប់ផងយួនហាណូយចំប្រពន្ធប៉ែនសវណ្ណនិយាយខ្មែរអត់ច្បាស់ផង
កូនស្រីប៉ែនសំបាននឹងនិយាយក្បែរម្លេះម្លាផងហើយអានឹងយ៉ាងម៉េចឥឡូវឯងមើលខមមិនណាមែនឬមួយក៏មិនមែនបងប្អូនដែលមានវ័យចំណាស់កើតតន់ដឹងក្តីដឹងក្តីដឹងហេតុដឹងការនោះចំនួននោះវាអញ្ចឹងមែនអត់ជួយបញ្ជាក់ឲ្យវាបានដឹងផងពីព្រោះវាអត់ជឿយើងទេវាថាយើងហ្នឹងលៀបពណ៌ចំនួនដែលយួនចូលស្រុកយ៉ាងសម្បើមដៃនោះហ៊ុនសែនគឺជារដ្ឋមន្ត្រីក្រសួងការបរទេសទេហើយដឹងស្រាប់ហើយរដ្ឋមន្ត្រីក្រសួងការបរទេសមានសិទ្ធិគ្រប់គ្រងប្រទេសតមូលឯណាអត់ទេគាត់ធ្វើតែការងារការបរទេសគាត់ហ្នឹងមិនបានចាយចិត្តតែស្អីហ៊ុនសែនស្អីហ៊ុនសែនប្រវត្តិសាស្ត្រខ្មែរវាមានចាអូខេដែរទេបងប្អូនខមមិនខមមិនឲ្យខ្លីអូខេដើម្បីបញ្ជាក់ឲ្យអាក្មេងនឹងវាបានដឹងរឿងប្រវត្តិសាស្ត្ររបស់ប្រជាជាតិខ្លួនផងបើមិនអញ្ចឹងទេវានៅតែពង្វែងគ្មានដឹងខ្ចាល់អីទេមានអាមួយនិករីឆ្លងដែនថាអញថាមិនមែនគេទេអាហ្នឹងវាសិតតែកើតអត់ទាន់វាថាអត់ដឹងវាថាអត់ជឿប៉ែនសវណ្ណវាថាអញ្ចឹងហើយធ្វើម៉េចហើយក្នុងនាមយើងជាមនុស្សចាស់យើងគ្រាន់តែចង់ប្រាប់ការពិតឲ្យកូនក្មេងដឹងវាថាឯងហ្នឹងអុយ90ចប់ហាអតមៈធន់ហ្នឹងអាលាយហើយស្រុកខ្មែរបងប្អូនណាមើលតពួកវាគឺខុសកាប់ណាបងប្អូនអញ្ចឹងយើងមិនបាច់ខ្វល់ទេហ៊ុនសែនគឺជាអ្នកអនុញ្ញាតហ៊ុនសែនគឺអ្នកណាហ៊ុនសែនគឺជាគណៈបកប្រជាជនខណ្ឌសវណ្ណជាអ្នកណាគឺជាអតីតគណៈបកប្រជាជនគណៈបកប្រជាជនគឺជាគណៈបកអ្នកណាគណៈបកប្រជាជនគឺជាគណៈបកយួនដែលវាបង្កើតឡើងនៅក្នុងឆ្នាំ1951អញ្ចឹងបើហ៊ុនសែននៅទីដំដល់51ទៀតបកប្រជាជនហ៊ុនសែនក៏ជាអ្នកបម្រើយួនហើយលោកប៉ែនសវណ្ណកាលពីមុនដែលគាត់បានបម្រើយួនហើយក្រោយមកគាត់បានក្បត់យួនគាត់មិនធ្វើតាមយួនហ្នឹងគាត់ត្រឹមតែមិនត្រឹមតែមិនអាចថាក្បត់ជាតិទេគាត់អាចคลายជាអ្នកស្នេហាជាតិទេបើសិនណាជាបើប៉ែនសវណ្ណហ្នឹងគាត់នៅទល់ឥឡូវហ្នឹងណាបើប៉ែនសវណ្ណហ្នឹងគាត់ឆ្លាតឆ្លៀសវៃបម្រើយួននៅទល់តែឥឡូវហ្នឹងម្លោះសំគ្មានវត្តមានហ៊ុនសែននឹងផងណាគ្មានវត្តមានហ៊ុនសែននឹងផងបើចាន់ស៊ីគាត់មិនក្បត់ដល់មកប្រយោជន៍ជាតិទេម្លោះមិនគាត់ដល់វេនហ៊ុនសែនផងអានឹងនិយាយឲ្យចំចេះទៅមកទៅបើយើងនិយាយពីការនោះអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនជួយរំជាតិរឿងខាន់សវណ្ណគាត់និយាយមិនអានឹងវាជាសិទ្ធិរបស់គាត់ដែរគាត់ចង់និយាយមិនក៏និយាយទៅបាទប៉ុន្តែសូមជំរាបប្រាប់អស់លោកថាអស់លោកមិនអាចកលៃប្រវត្តិសាស្ត្របានទេអានឹងសូមជំរាបអញ្ចឹងដីសម្បត្តិសេដ្ឋកិច្ចលោកឲ្យក្រុមហ៊ុនចិនយួនក៏ហ៊ុនសែនប្រជាជនយួនចូលមកក្នុងស្រុកក៏ហ៊ុនសែនកាត់នេះកាត់នោះកាប់ទឹកកាប់ដីអីសពបែបយ៉ាងក៏ហ៊ុនសែនមាននរណាក្រៅពីហ៊ុនសែនឥឡូវទៅបន្ទោសនរណាកើតអញ្ចឹងអីទៀតខ្ញុំអ្នកកាន់ប្រទេសអានឹងសំបន្ទោសខ្ញុំបើសំនឹងស៊ីគាត់កាន់ប្រទេសអានឹងសំបន្ទោសលោកសំនឹងស៊ីចុះបើអ្នកកាន់ប្រទេសកន្លងមក30 40ឆ្នាំហ្នឹងអូចាហ៊ុនសែនរំដោះក្បាលម៉ែឯងឪឯងមកនោះឯងមានបានរំលឹកដែរអត់ហ่าអាឡុងអឺអាឡុងអឺអាសច្ចៈឯងរៀបរាប់មិញស្អីស្អីសិតទៅហ៊ុនសែនទាំងអស់មែនទេតែឯងភ្លេចរាប់ថាហ៊ុនសែនរំដោះក្បាលម៉ែឯងមកហ่าអញដូចជាអត់បានលើឯងនិយាយពាក្យហ្នឹងផងហ่าមើលបើឯងចិត្តធោះឯងរំលឹកឬហ្នឹងផងមកបានអត់អានេះរំលឹកអូហោហែលក់ទឹកលក់ដីកាត់កោះកាត់ម៉ែវាសបែសបយ៉ាងសិតទៅហ៊ុនសែនទាំងអស់តាត្រង់ហ៊ុនសែនរំដោះក្បាលម៉ែឪដូនតាវាមកនេះហើយបានបកកើតទឹកកដទឹកកដិតមកនេះកើតក្បាលវាមកនេះ
វាអត់និយាយហ៎មែនទេអាអូនហើយភ្លេចទេអ្ហ៎អាលោះអណាតឯងម្ដងទៀតមើលសូក្រោយឲ្យរំលឹកផងដល់អូនណាស្អែកឲ្យជួយរំលឹកផងថាអំបែងក្បាលឯងអាឡុងហ្នឹងគេគឺកើតចេញមកអំពីក្តិតម៉ែឯងដែលហ៊ុនសែនរំដោះមិនដែរអញសុំប៉ុណ្ណឹងឲ្យឯងនិយាយការពិតអាហ្នឹងអត់មាននិយាយរឿងមិនពិតទេមែនឬមិនមែនបងប្អូនក្បាលវានេះកើតចេញមកពីក្តិតម៉ែវាមែនអត់ម៉ែវាហ្នឹងរស់រៀនមានជីវិតមកបង្កើតក្បាលវាហ្នឹងឯងមិនក៏វាមិននិយាយថាដោយគុណហ៊ុនសែនមួយម៉ាត់ផងទៅអាចុះអួតហាអឡើយអញអត់តន់រាប់ទេអញអត់តន់រាប់ទេអំពីអារឿងបច្ចុប្បន្នស្នាដៃហ៊ុនសែនយ៉ាងណាយ៉ាងណាអញធ្វើមរាប់ទុកឲ្យប្រជាពលរដ្ឋលោកវៃតម្លៃខ្លួនឯងចោះតែអញចង់រំលឹករឿងមួយដែរឲ្យអត់ព្រមនិយាយសោះអាណាគេរំដោះក្បាលម៉ែឯងឪឯងហ្នឹងមកចុយគ្នាបានក្បាលឯងមកហ្នឹងហ៎អាឡុងហ៎អាសច្ចៈហើយឯងបានរស់នៅធំពេញវ័យរហូតដល់ឯងមានកម្លាំងអាចរត់ចេញពីស្រុកខ្មែរទៅធ្វើកញ្ចក់អាមេរិកកាំងដល់រងថ្ងៃនេះឯងរស់នៅណាឯងរស់នៅក្នុងតំបន់អភិគមឯងដែលមិនមែនជាហ៊ុនសែនគ្រប់គ្រងឯងដែលឯងមានសាច់ដុំឯងមានចំណេះវិជ្ជាឯងអាចរត់ទៅដល់អាមេរិកបាននេះអាចុយម្រៃណាជាអ្នកគ្រប់គ្រងប្រទេសនេះហើយមានរំលឹកអត់ក៏ដោយមកអផេះណាហ៊ុនសែនស្ដាប់បន្តមិនឲ្យនិយាយតាហ៊ុនសែនឲ្យចង់បន្លប់ទៅណាណាអូលោកប្រះហើយលោកប្រះកបីវិញទៅលោកខាន់សវណ្ណបាទបើថាប្រកែកនិយាយចឹងពេកចូលទៅក្នុងគូតកបីវិញទៅវាល្អជាជាងអញលោកនៅអញ្ចឹងនាំតែខ្មាស់គេទេមែនតើជឿខ្ញុំទេណាវាសំនឹងលោកសច្ចៈសំពងមិញនឹងវាអត់ខុសទេលោកខណ្ឌសវណ្ណឯងនោះតើតែជួបសច្ចៈផ្ទាល់ហើយឃើញមិញចង់ឃើញមុខលោកសច្ចៈឥឡូវខ្ញុំឲ្យឃើញហើយមិញហ្នឹងមានអារម្មណ៍មិនដែរលោកសច្ចៈមុខក៏មិនដែរមិញអីស្អាតតាពាក់វ៉ែនតាខ្មៅទៅអឺស្អាតដូចថ្មីហ្នឹងស្តៀងអាឆើតទេបាទមុខមាត់ស្តៀងអាឆើតទេអាឆើតនឹងគាត់មានមួយគ្នាទេណាចឹងលោកខណ្ឌសវណ្ណគាត់ចង់ឃើញចឹងខ្ញុំគ្រាន់តែបញ្ជាក់បងប្អូនប៉ុណ្្នឹងឯងប៉ុន្តែខ្ញុំជឿថាបងប្អូនដឹងអស់ហើយបងប្អូនហើយមិនចាំបាច់ខ្ញុំនិយាយក៏បងប្អូនដឹងមិនបាច់ខ្ញុំនៅលោកសច្ចៈនិយាយក៏បងប្អូនដឹងដែរហើយចុះអ្វីដែលខណ្ឌសវណ្ណគាត់និយាយហ្នឹងគាត់ម្ដងអីពួកនេះគ្រាន់តែជាឆ្នាំអុយ90របស់លោកហ៊ុនសែនការពីអំណាចរបស់លោកហ៊ុនសែនហើយចោតប្រកាន់លៀបពណ៌ឲ្យគេតែប៉ុណ្ណោះឯងបើយើងនិយាយឲ្យចំទៅពួកនេះប្រភេទអីក៏ធ្វើខាតដែរណាប្រភេទអីក៏ធ្វើការដែរឲ្យដល់លោកហ៊ុនសែនឲ្យធ្វើពួកនេះធ្វើទាំងអស់ពួកខោលីអូនេះគឺអត់មានអីចម្លែកទេបាទអានឹងគឺពាក់ព័ន្ធជាមួយនឹងចំណុចដែលអឺលោកសច្ចៈបានស្ដាប់លោកខណ្ឌសវណ្ណនិយាយថាអូយួនចូលមកដោយសារអីដោយសារចូលមកច្រើននឹងដោយសារមកបោះឆ្នោតឲ្យលោកសំរងស៊ីនិយាយភ្លីភ្លើភ្លីភ្លើគាត់ឯងកាន់ប្រទេសបើដឹងថាហ៊ុនបើដឹងថាយួននឹងបញ្ជូនចូលមកឲ្យបោះឆ្នោតឲ្យលោកសំរងស៊ីហើយអាចអ្នកណាអ្នកកាន់ប្រទេសហ្នឹងឯងក៏ភ្លើមឯងបដោយឲ្យយួនចូលមកបោះឆ្នោតឲ្យដៃគូបដិប័ងអញ្ចឹងបងប្អូនតាមពិតធៀបពិតវាមិនអញ្ចឹងទេសំបីតកូនក្មេងកើតទៅកើតញ៉ាមកក៏វាដឹងថាភាសាយួនណាអែមអុយអានថឹងអែមក៏ដឹងថាកុកអីខាន់សមានគេហៅងុកវាងងុកវាងហ្នឹងនេះទៀតដែរបងប្អូនអញ្ចឹងបានខ្ញុំជំរាបបងប្អូនប្រាប់ខាន់សវណ្ណឯងទៅខាន់សវណ្ណណាខាន់សវណ្ណអើយខាន់សវណ្ណឯងខំប្រឹងទៅអាហ្នឹងគឺជាចំណុចទី1ដែលខ្ញុំជាមួយនឹងលោកសច្ចៈចូលរួមហើយសង្ឃឹមថាបងប្អូនដឹងហើយថ្ងៃក្រោយបងប្អូនពិចារណាតាមការគួរចោះថាតើខណ្ឌសវណ្ណនឹងយ៉ាងម៉េចអីយ៉ាងម៉េចកាលនឹងយើងពិចារណាតាមការគួរចោះបាទបាទហើយរឿងបងសំដៅមកទៀតវាអត់មានលុយស្គមបងប្អូនជាមួយនឹងខណ្ឌសវណ្ណនឹងដដែលចូលអាហ្នឹងបានអត់ផងបានតាគេមិនដឹងជាឆ្លាតអីទេណាលោកសច្ចៈគេ
ពាក់ព័ន្ធជាមួយឥឡូវលោកចង់មានច្បាប់អីអ្ហ៎ចង់មានបងចង់មានអញ្ជើញបាទអញ្ជើញឥឡូវកំអាសិនណាកំអាសិនកំអាសិនសូមជម្រាបទៅលោកក្មួយឡុងនិងលោកក្មួយសច្ចៈឥឡូវសូមស្ដាប់យោបល់ប្រិយមិត្តដែលខលចូលតាមប្រព័ន្ធទូរស័ព្ទអានេះ068ណាអូខេតោះបាទអាឡូជើញអង្គប្រុសប្រាជ្ញរបស់គ្នាបាទអើចេះខ្ញុំមានសបល់ខ្លះដោយសារខ្ញុំស្គាល់ប្រវត្តិមនុស្សខ្ញុំចង់បញ្ជាក់ឲ្យអង្គប្រុសប្រាជ្ញយើងទាំងអស់គ្នាបានស្គាល់មនុស្សជាកំស្រីសច្ចៈសច្ចៈហ្នឹងគាត់មិនក្មេងទេមិនមែនសកលអាខូនឡុងហ្នឹងអាខូនឡុងហ្នឹងបងកដោដោះមានតន់អស់ទេវាដឹកឆោលអីវិញទេបាទអឺលោកគៀកំស្រេងនេះគឺខ្ញុំស្គាល់ប្រវត្តិគាត់ច្បាស់ព្រោះខ្ញុំនៅភូមិភាគនិយមនៃប្រទេសកម្ពុជាបាទតំបន់តៃប៉ារ៉ាឈូជើងអូខេដល់ទស្សវត្សយើង80បាទលោកគៀកំស្រេងនេះគឺជាមេចៅគេហៅមេចៅស្វាល្អិលអូបាទលោកបច្ចៈនេះណាបាទមេចៅផងបាទគាត់ជាមេចៅនៅតំបន់អូស្វាល្អិលនៅភូមិភាគនិយមនៃប្រទេសកម្ពុជាយើងចង់និយាយថានៅក្នុងទឹកដីខេត្តរាជធានីបាទអាគំស្រេងនេះគឺជាមេចៅផ្លន់ដល់សាហាវផ្លន់ឲ្យរំលោភទៀតផ្លន់ឲ្យរំលោភប្រជាពលរដ្ឋខ្មែរទៀតបាទសម័យទសវត្ស80ហ្នឹងប្រជាពលរដ្ឋខ្មែរយើងតែងតែទៅរត់ពន្ធរងស៊ីហៅថារត់ពន្ធអូណារត់បាទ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 គាត់ឆ្លងអូទៅខាងថៃហ្នឹងក៏រត់ពន្ធពីខ្មែរទៅថៃពីថៃមកខ្មែរអញ្ចឹងអូបាទហើយដៃគូរបស់គាត់មួយទៀតអូនអេដាមសក់សុទ្ធខនលោកហៅសក់សក់សុទ្ធរ៉េតសក់សុទ្ធរ៉េតបាទនេះជាដៃគូរបស់គាត់ដែរប៉ុន្តែមិនមែនដៃគូល្អឯដៃគូប្រឆាំងសម្ដៅគ្នាផ្លន់អូអាមួយឈ្មោះសច្ចៈសច្ចៈហ្នឹងអាហ្នឹងមិនមែនទេឈ្មោះស្រេងបាទអូអាហ្នឹងអ៊ីកំស្រេងហ៎បាទឈ្មោះពិតអ៊ីកំស្រេងអូច្បាស់ហើយចឹងពួកនេះបានរត់ទៅនៅក្រៅប្រទេសក្រោយពេលឬធ្វើរដ្ឋប្រហារនៅរាជធានីភ្នំពេញយើងអត់បានសម្រេចនឹងពួកនេះរត់ចេញទៅក្រៅទាំងអស់អូបាទពួកនេះចោលព្រៃគាត់ច្បាស់ណាពួកនេះធ្លាប់ប្រយុទ្ធគ្នាមួយខ្ញុំនៅទឹកដីខេត្តជ័យមេតីគេហៅសមុទ្រកំពង់កូនត្រីបាទបាទគាត់ធ្លាប់ប្រយុទ្ធគ្នាជាមួយខ្ញុំច្រើនលើច្រើនតាណាអូបាទគាត់នៅទីមានតារាអូអានេះមេចៅអើចឹងខ្ញុំចង់មានកបលបច្ចៈជូនអង្គរូបប្រាយើងប៉ុណ្ណឹងបងអរគុណច្រើនបងណាបាទអរគុណច្រើនចឹងបាទអរគុណបាទបាទជម្រាបលាអរគុណបាទបាទបាទអូខេអូណូឃើញណែអៀកំស្រេងអូអានេះឈ្មោះអៀកំស្រេងបើតាមឈ្មោះនេះមិនមែនខ្មែរទេនេះចិនទៀតអៀកំសែងណែអាអៀកំសែងអឺអានេះបោវាកាត់ចិនដែរតែនេះចិនថោកដល់ធ្វើមេចៅអីណាបងបងប្អូនណាកុំថាខាងសវណ្ណនឹងចេះថាណាអញអត់ដឹងប្រវត្តិអីយ៉ាងម៉េចទេក៏ប៉ុន្តែប្រិយមិត្តលោកស្ដាប់អង្គប្រុកប្រាជ្ញលោកជួយបំពេញថែមមែនឬមួយក៏មិនមែនឯងឆ្លើយតបទៅជាមួយនឹងគាត់វិញផងទៅគាត់ថាគាត់ស្គាល់កយ៉ៅឯងច្បាស់ណាស់គឺឯងនឹងមេចៅព្រំដែនហើយឥឡូវហ្នឹងឯងទៅប្រកាសខ្លួនតែឯងហ្នឹងគឺជាអ្នកស្នេហាជាតិក៏ដោយមកអារន្ទះបាញ់អញក៏ស្មានឲ្យឯងហ្នឹងជានិស្សិតរៀនសូត្រអីត្រឹមត្រូវនៅភ្នំពេញអូអាអ៊ីកំស្រេងស្អីគេនឹងទេអីនោះបែករឿងធំហើយអាឡុងអើយអាឡុងហើយឯងទៅយកមេចៅយកមកធ្វើខ្លើអញ្ចឹងអាឡុងមិនអញ្ចឹងមិនក៏ឯងមិនសើបប្រវត្តិអាអ៊ីកំស្រេងនឹងឲ្យច្បាស់អូចប់បណ្ដោយចប់បណ្ដោយអាឡុងអើយអាអញ្ចឹងដឹងផងទៅណាប្រិយមិត្តទាំងអស់គ្នាណាឥឡូវស្ដាប់វាបន្តខណ្ឌសវណ្ណនឹងគេមានសេណារីយ៉ូតាក់ទងគ្នាជាមួយក្រុម CNRP USA ណា
CNRPUSA នឹងយើងមិនដឹងថាមានអ្នកណាខ្លះទេប៉ុន្តែបើតាមដែលខណ្ឌសវណ្ណរៀបរាប់នៅក្នុងលិខិតចេញបដិសេធថាមិនទទួលស្គាល់សន្និសិទអីនៅទីក្រុងអាឡិនតាដោយអ្នកណាមួយនោះអានឹងខ្ញុំមើលទៅបងប្អូនខ្ញុំចង់ប្រាប់បងប្អូនចេះហើយខ្ញុំទុកឲ្យលោកសច្ចៈអ្នកចំណាប់អារម្មណ៍អខ្ញុំចង់ប្រាប់បងប្អូនប៉ុណ្ណេះតាមខ្ញុំជាអ្នកតាមដាននៅក្នុងប្រព័ន្ធសង្គម Facebook ហើយខ្ញុំនៅក្រៅប្រទេសខ្ញុំមិននៅក្នុងគណៈបកសង្គ្រោះជាតិទេប៉ុន្តែតាមដែលខ្ញុំដឹងពីមុនកាលដែលពីមិនទាន់មានការដែលមិនទាន់រំលាយគណៈបកសង្គ្រោះជួយជាម្នាក់វាមានម្ដងទៀតនៅប្រិមិត្តនឹងវាមានCNRPA បានអ្នកចូលមើលច្រើនយើងដឹងតិចហ្នឹង USA ដឹកនាំដោយលោករិទ្ធីអ៊ុងបច្ចុប្បន្ននេះគឺជាប្រធាន CNRPA កាលពីកាលដែលមិនទាន់ច្បាច់បញ្ចូលគ្នាលោករិទ្ធីអ៊ុងនេះគឺជាប្រធាន CNRPUSA ខាងកូតារបស់លោកកូតាគណៈបសិទ្ធិមនុស្សពីដើមណាយើងហៅកូតាប៉ុន្តែបច្ចុប្បន្ននេះយើងមិនចង់និយាយចឹងទេយើងមិនចង់និយាយកូតាទេប៉ុន្តែបន្ទាប់អំពីគេរំលាយគណៈបកសង្គ្រោះជាតិបងសូហ្វីបងធីតាភូបងប្អូនបន្ទាប់ពីគេរំលាយគណៈបកសង្គ្រោះជាតិថ្នាក់ដឹកនាំគណៈត្រួតត្រងពីដើមមិនទាន់មានសាខាគណៈបកសង្គ្រោះជាតិទេពីដើមណាមិនទាន់មានទេមានតែគណៈត្រួតត្រងបែកខាងគណៈបសិទ្ធិមនុស្សនិងគណៈបកសំរងស៊ីរឿងនឹងវាអញ្ចឹងដល់ពេលគេបំបែកពេលដែលសង្គ្រោះជាតិនឹងរួមគ្នាគណៈបកសង្គ្រោះជាតិរួមគ្នាគណៈត្រួតត្រងនឹងក៏អត់ទាន់ពង្រួមគ្នាទេអត់ទាន់ពង្រួមគ្នាទេនៅតែ CNRPA និង CNRPUSA តដែលអញ្ចឹងណាគ្រាន់តែខាងកូតាអញ្ចឹងហើយក៏បំក៏អ្នកទាំងអស់នឹងបម្រើផលប្រយោជន៍ឲ្យគណៈបកតែមួយគឺសង្គ្រោះជាតិប៉ុន្តែគ្រាន់តែមិនទាន់ច្បាច់បញ្ចូលគ្នាកាលហ្នឹងក្រោយពីគេរំលាយគណៈបកសង្គ្រោះជាតិហើយក្រោយពីគេរំលាយគណៈបកសង្គ្រោះជាតិហើយថ្នាក់ដឹកនាំទាំងពីរក្រុមនឹងបានជជែកគ្នាគឺមានលោករិទ្ធីអង្គជាមួយនឹងលោកជាកំលីព្រមទាំងសមាជិកភាគច្រើននៅក្នុងភ្នាក់ងារនៃ CNRPUSA និង CNRPA នឹងគេចង់ឲ្យមានការរួបរមគ្នាឲ្យទៅជាសាខាគណៈបកបដោយដោយគណៈបព្វជិជនអញ្ចឹងគណៈបព្វជិជននៅអាដាលេតនៅអូស្ត្រាលីគណៈបព្វជិជនមានសាខាមួយនៅទីក្រុងអាដាលេតអញ្ចឹងសាខានៅអាដាលេតហ្នឹងអ្នកដែលគាំទ្រគណៈបព្វជិជនមកពីមែលប៊នមកពីស៊ីដនីនិងមកពីបណ្ដារដ្ឋនានាទៀតហ្នឹងគឺមានសាខាមួយនៅអាដាលេតអញ្ចឹងជាសាខារបស់គណៈបព្វមិនមែនក្រុមពង្រឹងឬក៏មិនមែនក្រុមអីទេគឺជាសាខាធំរបស់គណៈបកប្រជាជននៅអាដាលេតតែម្ដងក្រុមពង្រឹងធំនៅអាដាលេតហ្នឹងគឺគឹមសន្តិភាពអីនឹងជាមួយម៉ាណែតជាមួយម៉ាណាំងអីហ្នឹងទាំងអស់គ្នាហ្នឹងដូចគ្នាអញ្ចឹងគណៈបកសង្គ្រោះជាតិមានបំណងធ្វើដោយគណៈបកប្រជាជនដែលនៅអាដាលេតអញ្ចឹងបង្កើតឲ្យទៅជាសាខាណាបង្កើតឲ្យទៅជាសាខាចឹងគណៈបកយល់ថាបើគេរំលាយហើយដើម្បីឲ្យពួកយើងមានការតស៊ូនិងមានកម្លាំងខ្លាំងយើងត្រូវតែរួមគ្នាណាពួកថ្នាក់ដឹកនាំមានលោកអង្គរាធិជាកំលីនឹងគាត់អូខេណាប្រិមត្តខាងពីប្រធានពីរឿងហ៊ុនសែនដោះលែងសិតតែជាភាសាច្បាប់ផងវគ្គនេះគឺពួកគេទាំងពីរអ្នកកំពុងតែព្យាយាមបញ្ចុះបញ្ចូលដើម្បីកុំឲ្យកម្លាំង CNRP នៅសហរដ្ឋអាមេរិកនឹងវាបែកបាក់គ្នាអញ្ចឹងវាអត់មានអីតាក់ទងជាមួយនឹងអង្គពុកប្រាក់យើងទៀតទេដូច្នេះសូមបញ្ចប់សូរបស់អរិញណែយុទ្ធមិត្តឡុងម្នាក់នឹងទៅចុះត
Tại dương có sông trái o nâng o cun chồng buộc bây mất dương mùi rút ở mảnh mảnh để lô ban chưa dương khôl mốc bằng chiếc ạ tạc sản nhán ở chỗ bác lô thả một nụ khám mẹ đại tay tại con trô à mà xưa xong đàn xì phía trần cứ sắp tại chia chào anh đang đi dưới ở cà bật phía trần nhưng phở phía tập phía trần bố à chào ổn ní mê chào ổn ní vì ạc hiên nơi sọc mai tê vì bố vì miên bát đây và lạc chìm tôi giang đôi dây sầm át chôn dây ấy nó cứ sắp tại chia mê con à bột mình ai cho đôi nơi khá nông phùm nâng bàn bà vót mình là o bà vót mình sẽ át có rất phía khuôn chênh tới giá át ẩm rách phát tờ ok đòi bì bà lìa dương còn mình ẩm nói phó dương xong xoay tốp nâng phó tập cam cho mũi nâng viết thẩm tập bà này cho. Bye.